ជិតដល់ថ្ងៃប្រឡងបាក់ឌុបហើយណាកុំភ្លេចណាថានៅសល់តែ100ថ្ងៃជាងទៀតទេកុំបណ្ដោយខ្លួនពេកហ្នឹងហើយសួស្តីអ្នកទាំងគ្នាខ្ញុំដែលជានិស្សិតឆ្នាំទី1ដែលទើបតែចប់ថ្មីថ្មីនេះឯងនៅក្នុងឆ្នាំសិក្សា2023 2024កាលពីមុនខ្ញុំគឺជាសិស្សដែលសិក្សានៅខាងសាលារៀន AS ដែលបច្ចុប្បន្នខ្ញុំគឺជានិស្សិតឆ្នាំទី1ផ្នែករដ្ឋបាលសាធារណៈហ្នឹងហើយអាហ្នឹងខ្ញុំមាន tip ខ្លះៗដែលចង់ share ទៅអ្នកទាំងគ្នានៅក្នុងការប្រឡងបាក់ឌុបទទួលបានជោគជ័យហ្នឹងហើយចំពោះការប្រឡងបាក់ឌុបទទួលបានជោគជ័យហ្នឹងវាមិនមែនជារឿងងាយស្រួលសម្រាប់អ្នកគ្នាទេខ្ញុំដឹងប៉ុន្តែអ្នកគ្នាត្រូវខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពជាពិសេសណាការទទួលបានបទពិសោធន៍ល្អៗពីលោកគ្រូអ្នកគ្រូហើយនឹងការខិតខំស្ដាប់លោកគ្រូអ្នកគ្រូពន្យល់នៅសាលាហើយនឹងរៀនបន្ថែមខ្លួនឯងទៀតអ្នកគ្នាហ្នឹងហើយខ្ញុំមាន3 tip ជូនអ្នកគ្នាអញ្ចឹង tip ទី1គឺការស្វែងយល់ពីមេរៀនឲ្យបានច្បាស់លាស់អញ្ចឹងនៅក្នុងការស្វែងយល់ពីមេរៀនឲ្យបានច្បាស់លាស់ហ្នឹងណាដូចតែអ្នកខ្ញុំបានដឹងអញ្ចឹងនៅពេលដែលលោកគ្រូអ្នកគ្រូពន្យល់ហើយយើងត្រូវតែយកមករៀនបន្ថែមនៅផ្ទះរៀនបន្ថែមនៅផ្ទះហ្នឹងមិនគឺត្រូវតែអានឲ្យយល់គិតឲ្យយល់ថាមេរៀនហ្នឹងគេចង់និយាយពីអីបង្ហាញពីអីចង់ឲ្យយើងដឹងពីអីហ្នឹងហើយចូលទៅដល់ចំណុចទី2គឺខ្ញុំចង់និយាយពីការជ្រើសរើសវិញ្ញាសាយកមកអនុវត្តឲ្យបានត្រឹមត្រូវការជ្រើសរើសវិញ្ញាសាយកមកអនុវត្តឲ្យបានត្រឹមត្រូវហ្នឹងវាមានលក្ខណៈមិនចឹងដោយតែអ្នកបានដឹងចឹងយើងត្រូវតែធ្វើសំណួរធ្វើលំហាត់ធ្វើអីជាដើមដើម្បីឈានទៅដល់ការប្រឡងបាក់ឌុបឲ្យយើងមានភាពជឿជាក់នៅក្នុងការប្រឡងពីព្រោះអីយើងបានអនុវត្តវាផ្ទាល់ដៃអញ្ចឹងទៅយើងអត់ព្រួយបារម្ភច្រើនហើយក៏អត់ភ័យដែរណានេះកាលណាបើយើងបានធ្វើច្រើនអញ្ចឹងនៅក្នុងការធ្វើសំណួរដូចអ្នកខ្ញុំបានដឹងចឹងកាលណាបើអ្នកគ្នាយកពីមេរៀនហើយការធ្វើសំណួរក៏ងាយស្រួលដែរប៉ុន្តែយើងត្រូវជ្រើសរើសវិញ្ញាសាយកមកធ្វើឲ្យបានត្រឹមត្រូវជាពិសេសហ្មងអ្នកនរគ្នាគឺទៀមទីឲ្យត្រូវជ្រើសរើសវិញ្ញាសាយកមកធ្វើឲ្យបានត្រឹមត្រូវកាលណាបើយកមកខុសឬក៏សំណួរអត់ចំទៅនឹងស្តង់ដាររបស់បាក់ឌុបទេគឺយើងអត់ងាយយល់សំណួរនៅក្នុងការប្រឡងបាក់ឌុបដូចគ្នាអញ្ចឹងចំពោះចំណុចទី3ខ្ញុំចង់ប្រាប់អ្នកគ្នាពីការជ្រើសរើសសាលាបង្រៀនគួរដូចអ្នកនេះបានដឹងចឹងបច្ចុប្បន្ននេះគឺមានបច្ចេកវិទ្យាទំនើបគឺមានការសិក្សាតាមអនឡាញជាពិសេសខ្ញុំ recommend ឲ្យទៅរៀននៅខាង e-school Cambodia ចំពោះ e-school Cambodia គឺគាត់មានកញ្ចប់ពិសេសសម្រាប់សិស្សប្អូន2025នេះឯងគឺថាគឺមានតម្លៃពិសេសសម្រាប់បងប្អូនទី12មិនថាថ្នាក់សង្គមឬក៏ថ្នាក់វិទ្យាសាស្ត្រក៏ដោយអ្នកនេះអាចចុះឈ្មោះចូលរៀនបានមានកញ្ចប់សម្រាប់ទទួលបាននិទ្ទេសល្អហើយនឹងមួយទៀតវិញបើអ្នកនេះអត់ចង់រៀនពីឥឡូវទេចង់រៀន3ខែមុនប្រឡងពីព្រោះអីអ្នកនេះអឺ level ឬក៏ចប់ធ្វើការអីមួយអញ្ចឹងទៅអញ្ចឹង3ខែមុនប្រឡងក៏អ្នកនេះអាចរៀនបានដែរប៉ុន្តែរៀននៅក្នុងការអឺធ្វើវិញ្ញាសាសុទ្ធអឺដោយលោកគ្រូអ្នកគ្រូខាង e-school Cambodia គាត់បានបង្រៀនវិញ្ញាសាសុទ្ធទៅដល់អ្នកគ្នា3ខែមុនប្រឡងដើម្បីទទួលបាននិទ្ទេសល្អហ្នឹងហើយអរគុណអ្នកនរគ្នាអឺចំពោះការស្ដាប់និងការយកចិត្តទុកដាក់ហើយកុំលាក់ Telegram e-school Cambodia នៅខាងក្រោមអ្នកនេះអាចទំនាក់ទំនងទៅបានណាអរគុណច្រើនអ្នកនរគ្នាជិតដល់ថ្ងៃប្រឡងបាក់ឌុបហើយណាកុំភ្លេចណាថានៅសល់តែ100ថ្ងៃជាងទៀតទេកុំបណ្ដោយខ្លួនពេកហ្នឹងហើយសួស្តី។